ជុំធ្លីចំណុចសង្ស័យជុំវិញការបាត់ខ្លួនចូលទន្លេរបស់តារាស្រីថៃតាំងម៉ូសង្ស័យថាមិនមែនរអិលជាងទេសួស្តីបងប្អូនជនរួមជាតិទាំងអស់សូមស្វាគមន៍មកកាន់ Channel What New KH សូមអភ័យទោសរាល់កំហុសខុសឆ្គងដោយសារពាក្យពេចន៍ត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសពីសំណាក់បងប្អូនអ្នកទស្សនាសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតតោះដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅក្នុងអត្ថបទព័ត៌មានយើងវិញចំណុចទាំងនេះហើយធ្វើឲ្យបណ្ដាអ្នកគាំទ្ររូបនាងយល់ឃើញថាការរអិលជើងរបស់តារាស្រីថៃតាំងម៉ូពិតជាមានការចម្លែកពិតណាស់តារាសម្ដែងស្រីជនជាតិថៃតាំងម៉ូបានរអិលជើងចូលទន្លេចៅប្រយ៉ាកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ខណៈពេលដែលសមាជិកកំពុងតែចុះស្រាវជ្រាវជាបន្ទាន់ទាំងកណ្ដាលយប់ទន្ទឹមនឹងនេះក៏មានការបញ្ជាក់ថារូបនាងបានឡើងទូកជាមួយនឹងបុរស3នាក់និងនារីចំនួន2នាក់ដោយចេញពីស្ពានសាងជីឆ្ពោះទៅខេត្តនន្ទាបុរីមកទល់ពេលនេះហើយក្រុមការងារជំនាញនៅតែបន្តរករកតារាសម្ដែងស្រីតាំងម៉ូដែលតាមការសន្និដ្ឋានបើរូបនាងបាត់បង់ជីវិតមែនសាកសពនឹងរកឃើញនៅរសៀលថ្ងៃទី25ខែកុម្ភៈនេះយ៉ាងណាមិញជុំវិញការបាត់ខ្លួនរបស់តារាស្រីថៃរូបនេះហាក់បីដូចជាមានចន្លោះប្រហោងគួរឲ្យសង្ស័យជាច្រើនដែលធ្វើឲ្យแฟนគិតថាហាក់មិនមែនជាឧបទ្ទវហេតុនោះឡើយព្រោះតែចំណុចទាំងនេះម៉ាក់របស់តារាសម្ដែងស្រីតាំងម៉ូកូនស្រីចេះហែលទឹកតាមពីក្មេងរីឯអ្នកចាប់ការរបស់កូនស្រីតាក់ទងមិនបានចំណែកឯទូរស័ព្ទកូនស្រីក៏ខលចូលតែគ្មានអ្នកទទួលបងប្រុសរបស់តារាស្រីតាំងម៉ូមិត្តភក្តិរបស់ប្អូនបាត់ទៅណាបន្ទាប់ពីរុកនាងលងទឹកបាត់ទាំងមិត្តភក្តិបាត់ទាំងកប៉ាល់ជាមួយនឹងការរៀបរាប់នេះแฟนផ្ទុះការងឿងឆ្ងល់ជាខ្លាំងហើយអ្វីបានជាមិត្តភក្តិធ្លាក់ទឹកតាំងពីម៉ោង8យប់ហើយផ្ទុះព័ត៌មានខ្ទង់ម៉ោង11ជាងទៅវិញហើយកប៉ាល់នីមួយៗសុទ្ធតែមានឧបករណ៍សង្គ្រោះហើយអ្វីបានមិនជួយមិត្តភក្តិម្នាក់ធ្លាក់ទាំងមូលបែរជាមិនដឹងមិនតែប៉ុណ្ណោះនៅនិយាយទូរស័ព្ទធ្វើដូចធម្មតាសូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់អត្ថបទព័ត៌មានពីដើមរហូតដល់ចប់សូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។